យើងទឹកទី1ប្រវាងកលាករវ័យក្មេងមង្គលកំហមបាទឈឿនល្វៃនិងមង្គលខៀវបាទបងឆៃឈឿនល្វៃបាទមង្គលកំហមបាទក្មេងទេប៉ុន្តែអត់ល្អមែនតើបាទតែកំពស់ទៀតអីគឺរៀងមកអេមតែម្ដងបាទជាដល់ទឹកដល់ទឹកទី2ហើយបាទI'm sorry.
Thank you.
អរគុណបង្គោលខៀវបាយធំមែនតើបាទក្រោយពីបង្គោលក្រហមជើងល្វាយទាត់មួយជើងបាញ់មិញបាទទាត់មួយជើងនោះបាទខ្មងជើងស្អឹងបាទស្អឹងប៉ះចំចាប់ស្អឹងដែរបាទបាញ់ខ្លួនជើងរាវតែម្ដងបាត់ឈាមហូរខ្លាំងមែនតើបាទបាយធំមែនតើបាយនេះមិនមែនកែងទេបាទគឺទាត់ទេទាត់ចំខ្មោកជើងមកខ្មោកជើងចំចុងចៅមកធ្វើឲ្យបាយហូរឈាមខ្លាំងមែនតើតោះទៅបាទច្រើនមកឲ្យគូពេទ្យពិនិត្យមើលសិនបាទច្រើនមែនតើបាទហើយជាលោកគ្រូពេទ្យឲ្យប្រគួតទៀតឬក៏យ៉ាងម៉េចទេបាទដោយសារតែបែកធំមែនតើសម្បីតែបង្គោលកំហុសមកក៏ប្រឡាក់ឈាមចេញពីខ្លួនរបស់បាទគុំឆៃដែរ
បន្តការប្រកួតតែមិនអីទេបើអាចប្រកួតទៀតបានដោយសារតែបែកដល់អត់ចំលើផ្លែបាទឈាមហូរក៏ហូរមកខាងផ្កលនេះទេបាទស្នេហ៍អាចប្រកួតទៀតបានបាទទៅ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